សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះក្រុមការងារអង្គរក្រៀមគឺយើងបានចុះមកទីតាំងនៅស្រុកបោះសាយតិចកសិកានដែលចិញ្ចឹមដៃគូបងអង្គរក្រៀមដែលគាត់ឲ្យស៊ីចំណីដែលផលិតដោយខ្លួនឯងរបស់អង្គរក្រៀមក៏ដូចជាបានទិញពូជមន់កូនមន់ពីអង្គរក្រៀមហើយនេះគឺជាទស្សនវិជ្ជាចាត់ស្ដាយនៅក្នុងកសិដ្ឋានរបស់គាត់ដែលទីលើគឺគាត់ប្រក់ជាស្លឹកបណ្ដៃនៅពីលើមួយទៀតគឺគាត់ប្រក់ជាសង្កសីហើយនេះគឺជាទស្សនវិជ្ជាទាំងមូលហើយនេះគឺជាកន្លែងដែលស្តុកសម្រាប់មន់បន្ថែមហើយខាងនេះបានជាកន្លែងដែលមានមន់ហើយគាត់បានធ្វើជាធ្នើបែបនេះសម្រាប់ឲ្យវាដើរលេងហើយបែបខាងនោះគឺគាត់បានធ្វើជាកន្លែងដែលសម្រាប់មន់ដើរចេញទៅលេងនៅខាងក្រៅដែលមានស្មៅនិងមានការពត់ជាផ្នែកជាផ្នែកសម្រាប់ឲ្យមន់វាដើរលេងនៅផ្នែកខាងក្រៅនេះគឺគាត់ធ្វើជាលក្ខណៈសាមញ្ញប៉ុន្តែជាលក្ខណៈដែលអាចគ្រប់គ្រងសុខភាពសម្រាប់មន់របស់គាត់បានដូច្នេះបើសិនជាបងប្អូនដែលមានបំណងក្នុងការចិញ្ចឹមមន់ស្រែក៏ដូចជាមានគម្រោងក្នុងការចិញ្ចឹមអាចពិចារណាក្នុងការយកគម្រោងត្រង់នេះធ្វើជាគម្រោងបាននេះសូមបញ្ជាក់ការចិញ្ចឹមមន់ស្រែថាក្បត់តែយើងត្រូវដាក់ក្នុងក្រុងបែបនឹងក៏ដោយប៉ុន្តែបងប្អូនត្រូវតែមានទីធ្លាសម្រាប់វាដើរលេងទៅខាងក្រៅធ្វើយ៉ាងណាដើម្បីឲ្យវាមានការធ្វើលំហាត់ប្រាណដើម្បីឲ្យសាច់វានឹងមានគុណភាពឆ្ងាញ់ក៏ដូចជាធ្វើឲ្យវាមានសុខភាពល្អមាំមួនបើសិនជាបងប្អូនចិញ្ចឹមជាលក្ខណៈដាក់តែក្នុងក្រុងវិញបងប្អូននឹងជួបប្រទះនូវបញ្ហារោមដុះចិត្តដូចជាបញ្ហាវិចិត្រគ្នាដូចជាការដុះរោមនឹងមិនល្អអញ្ចឹងបើសិនជាបងប្អូនចិញ្ចឹមដោយមានលក្ខណៈប្រឡេងឲ្យវាមានដើរលេងនៅផ្នែកខាងក្រៅនោះបងប្អូននឹងមាត់របស់បងប្អូនគឺនឹងមិនសូវជាមានបញ្ហាដូចជារោមដុះមិនល្អក៏ដូចជាការចិត្រគ្នាទេដូច្នេះបងប្អូនអាចយកជាគំរូនេះបានខ្លះខ្លះដើម្បីអាចយកមកប្រើប្រាស់នៅក្នុងការអភិវឌ្ឍដូចជាក្នុងការចិញ្ចឹមលក្ខណៈមន់ស្រែដែលយើងចិញ្ចឹមដាក់ទ្រុងបែបនេះដូច្នេះបងប្អូនសូមទស្សនាបន្តពាក់ព័ន្ធទៅនឹងទិដ្ឋភាពទូទៅនៅក្នុងកសិដ្ឋានរបស់គាត់បន្ថែមទៀតនេះគឺជាផ្នែកកូនមន់ដែលកូនមន់ដែលគាត់ទុំតែដាក់ចូល400ក្បាលសប្តាហ៍មុននេះក៏ជាកូនមន់ដែរដែលគាត់បានដាក់ចូលសប្តាហ៍មុនដូចគ្នាហើយនេះគឺជាទិដ្ឋភាពកូនមន់ដែលគាត់បានរៀបចំនៅក្នុងក្រុងបែបនេះហើយគូឯងមើលអន្តរាវិញមើលមែនមន់ប្រភេទនេះខ្ញុំធ្លាប់ឃើញច្រើនខ្ញុំធ្លាប់ជួបពូអានេះអាចមកពីពូដែរបងអានេះឃើញអាពូនេះណាបើវាតាដាក់ពូខ្ញុំធ្លាប់ឃើញមេបាពូមន់ចឹងមិនមែនតប៉ោយបាទអានេះគឺនោះក្បាលអាលាវាឡើងវិញនេះគឺជាកន្លែងដែលគាត់រៀបចំសម្រាប់ឲ្យវាដើរលេងនៅផ្នែកខាងក្រៅដូច្នេះមន់ដែលមាននៅផ្នែកខាងក្នុងរូងដែលយើងបានបង្ហាញមិញគឺនៅផ្នែកខាងក្រៅនេះប្រហែលជាល្បាក់6ម៉ែត្រទៅជា7ម៉ែត្រគឺមានទីឃ្លាសម្រាប់ដើរលេងហើយមានជាការដាំជាបន្លែឬក៏ឈើស្មៅឬក៏មានការដាំចេក
ដើម្បីជាកន្លែងដែលឲ្យអាចមានដើរលេងបានហើយវាអាចត្រូវនឹងកម្ដៅថ្ងៃដើម្បីវិនិសំយោគខ្លួនវាដើម្បីឲ្យវាដុះរោមបានស្អាតក៏ជាការដុះរោមលោកបានល្អដូច្នេះបងប្អូនគួរតែចាប់ផ្ដើមក្នុងការចិញ្ចឹមដោយមានលក្ខណៈដែលការមានប្រឡែងឲ្យវាដើរលេងនៅផ្នែកខាងក្រៅដូចគ្នានេះផងដែរបាទអរគុណហើយបើសិនជាមានអីឆ្ងល់អាចតាក់ទងជាមួយនឹងក្រុមការងារយើងបានឬក៏អាចខមមិនចូលក្នុងផេករបស់យើងបានអរគុណច្រើនបាទ